ងត្រីតាមថ្លុកស្រែអូខេកត្រកណ៎ណាអឺអាកត្រកដាក់ត្រីអាប្រដូសត្រីយើងយកទីមកទៀតទេយកដាក់រើសត្រីមកបោះមកចាំកាត់ឲ្យរើសដែរអើកែឆ្ផាតណាឆ្ផាតដល់តែកភ្លៀងលើក្រោមដឹងបាច់ដែរនឹងក្រោមក្រោមអូ my god អានេះសបាយបងត្រីសាច់ត្រីបដ ாய் ណា